បាទសូមគ្រប់និងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនសាជាថ្មីម្ដងទៀតហើយក៏បានលើកយកនៅអត្ថបទដែលមានបាទចំណងជើងថានាំអំណាចទាំង4ដែលល្អឥតខ្ចោះនៅកំឡុងឆ្នាំបាទ4ឆ្នាំក្រោយមានដូចជាឆ្នាំជូតឆ្នាំថោះឆ្នាំវកនិងឆ្នាំចបាទក្នុងកំឡុង4ឆ្នាំនឹងคลายទៅជាអ្នកមានអញ្ចឹងនេះគឺជាបាទអត្ថបទមួយទៀតដែលសង្ឃឹមថាពុកម៉ែបងប្អូនពិសេសអ្នកដែលកើតក្នុងឆ្នាំទាំង4ហ្នឹងមានដូចជាឆ្នាំជូតបាទឆ្នាំថោះនិងឆ្នាំវកនិងឆ្នាំចនឹងคลายទៅជាអ្នកមានក្នុងកំឡុង4ឆ្នាំអញ្ចឹងចង់ដឹងច្បាស់ពីអត្តន័យហេតុអ្វីបានទៅជាបាទឆ្នាំទាំង4នឹងคลายទៅជាអ្នកមានសូមពុកម៉ែបងប្អូនមកទស្សនាជាមួយនឹងយើងខ្ញុំតើលោកអ្នកធ្លាប់ដឹងទេថាលោកអ្នកបាទទាំង4ខាងលើនេះស្ថិតនៅក្នុងកំជុំពូកឆ្នាំអំណាចទាំង4ទេឆ្នាំអំណាចសម្ដៅដល់ឆ្នាំដែលមានរិទ្ធីបាទដេជះបារមីតាំងពីកំណើតលុះធំឡើងតែងមានគេជួយជ្រោមជ្រែងនិងរាល់កិច្ចការងារដែលខ្លួនក្រងនិងបំពេញទោះជាមានភាពលំបាកខ្លះខ្លះកើតឡើងប៉ុន្តែនៅតែអាចជោគជ័យរហូតបើតាមគេហទំព័រតៃវ៉ាន់ Secret បានលាតត្រដាងអំពីឆ្នាំទាំង4នោះថានឹងមានលៀបសំណាងធំធំជាច្រើននៅកំឡុង4ឆ្នាំក្រោយហើយលោកគ្រូទាយឈ្មោះថាឆាងលីងជីនបានបន្តទៀតថាទោះជាគេចង់ឲ្យក្រក៏មិនអាចក្របានដែរព្រោះថាឆ្នាំទាំង4នេះមានដល់ឆ្នាំដែលអាចនិយាយថាជាបាននិយាយបានថាឥតខ្ចោះទៅហើយបាទមហាស្នេហាសូមរៀបរាប់និងបកស្រាយលំអិតដូចខាងក្រោមបាទអញ្ចឹងចំពោះអំណាចក៏ដូចជាឆ្នាំទាំង4នេះគឺពិតជាអស្ចារ្យមែនអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនជួយខមមិនពាកសាធុសាធុនិងជួយចុចប៊ូតុងឡាច់ដើម្បីឲ្យបាទលៀបសការៈទាំង4ឆ្នាំនេះជូនដល់ពុកម៉ែបងប្អូនបាទផងដែរអញ្ចឹងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំទី1បាទគឺអំណាចទី1តែម្ដងគឺជាឆ្នាំបាទជូតអំណាចឆ្នាំទី1ហ្នឹងគឺឆ្នាំជូតអ្នកដែលកើតក្នុងឆ្នាំជូតទោះជាអ្នកបាទជាមនុស្សប្រុសឬក៏ជាមនុស្សស្រីនឹងបានคลายជាអ្នកមានទ្រព្យហូរហៀរនិងមានបរិវារអមជុំវិញជាច្រើននៅកំឡុង4ឆ្នាំក្រោយព្រោះគេជាមនុស្សដែលមានសេដ្ឋីសន្តោសដែលមានសេចក្តីព្យាយាមមិនដេកចាំសំណាងនិងមានគំនិតគិតគូរក្នុងកិច្ចការងារដែលគេកំពុងធ្វើឬក៏ក្រងនឹងធ្វើបានយ៉ាងល្អបាទយ៉ាងល្អឥតខ្ចោះជាទីបំផុតនៅ4ឆ្នាំក្រោយនេះលៀបសំណាងដែលនឹងបណ្ដាលឲ្យគេបានคลายទៅជាអ្នកមានធូរធារឡើងធូរធារឡើងគ
គឺបាទប្រាក់ចំណេញចេញពីដីធ្លីដែលជាអំណាចបាទដែលជាអំណោយពីឪពុកម្ដាយឬក៏ដូនតាអញ្ចឹងនេះគឺជាបាទអំណាចទី1របស់ឆ្នាំជូតសង្ឃឹមថាពុកម៉ែបងប្អូនអ្នកដែលកើតឆ្នាំជូតជួយខមមិនពាក្យសាធុសាធុដើម្បីទទួលបាននៅលាភសក្ការៈនេះផងដែរចំពោះឆ្នាំបន្ទាប់ហើយជាឆ្នាំដែលអំណាចទី2នោះគឺជាឆ្នាំថោះឆ្នាំអំណាចទី2ឆ្នាំថោះអ្នកដែលកើតក្នុងឆ្នាំថោះបើជាមនុស្សស្រីនឹងទទួលលាភបានច្រើនជាងមនុស្សប្រុសដល់ទៅ3ភាគពោលគឺនៅក្នុងកំឡុង4ឆ្នាំក្រោយគេនឹងទទួលបានបាទសមិទ្ធផលចេញអំពីការប្រឹងប្រែងរបស់គេអាចជាការធ្វើការរាជការឯកជនឬក៏ការងារផ្ទាល់ខ្លួនគេជាមនុស្សឆាប់បាក់ទឹកចិត្តបន្តិចពេលបរាជ័យប៉ុន្តែទោះជាយ៉ាងណាគេនៅតែបន្តតស៊ូទៅមុខជានិច្ចបើទោះជាគេយល់ថាគេនឹងមិនអាចសម្រេចគោលដៅដែលគេប្រាថ្នាក៏ដោយដូចហេតុនេះហើយទើបទេវតាដែលតាមថែរក្សានឹងដួងព្រលឹងរបស់គេបានសំទោសមានការរីករាយយ៉ាងខ្លាំងហើយនឹងព្រមផ្ដល់ឲ្យគេនៅរាល់ក្តីបំណងនិងកិច្ចការងារដែលគេប្រាថ្នាឲ្យជោគជ័យនោះប្រែទៅជាសេចក្តីសម្រេចនៅក្នុងរយៈពេល4ឆ្នាំក្រោយដោយខ្លួនគេក៏មិនអាចនឹកស្មានដល់ផងដែរបាទអញ្ចឹងនេះគឺជាបាទឆ្នាំថោះអំណាចទី2ដែលពុកម៉ែបងប្អូនកើតក្នុងឆ្នាំថោះសូមខមមិនពាក្យសាធុសាធុដើម្បីទទួលបាននៅលាភសក្ការៈក៏ដូចជាជោគជ័យទាំងនេះផងដែរយើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំអំណាចទី3ដែលពុកម៉ែបងប្អូនបាទចង់ដឹងនោះគឺជាឆ្នាំវោកបាទឆ្នាំវោកអ្នកដែលកើតនៅក្នុងឆ្នាំវោកមិនថាប្រុសបាទមិនថាស្រីសត្វតែត្រូវបានទទួលនៅអំណាចពីទឹកភ្លើងខ្យល់ដីទាំងអស់ហើយនៅកំឡុងពេល4ឆ្នាំក្រោយគេនឹងអាចក្លាយទៅជាសិទ្ធិខាងផ្នែកកសិកម្មឬក៏ខាងផ្នែកបាទសប្បកម្មផងដែរទោះជាបច្ចុប្បន្នគេកំពុងប្រព្រឹត្តនៅការងារឬក៏មុខរបរមិនពាក់ព័ន្ធនឹងរបស់អស់ទាំងនោះក៏ដោយឆ្នាំវោកតំណាងឲ្យសត្វស្វាកាន់ផ្លែសូដាមាសបែបនេះគេនឹងសំណាងជាងឆ្នាំដតីបន្តិចត្រង់ថាគេនឹងមានសុខភាពល្អជាងហើយចំពោះការងារនេះសំទោសចំពោះការងារនោះជាគេខ្ជិលបាទទោះជាគេខ្ជិលក៏នៅតែទទួលបានសម្បត្តិលាភទាំងនោះផងដែរបាទអញ្ចឹងនេះគឺជាលាភសក្ការៈក៏ដូចជាបាទអ្នកដែលកើតនៅឆ្នាំវោកនឹងក្លាយទៅជាបាទមហាសិទ្ធិផងដែរអញ្ចឹងចំពោះអ្នកដែលកើតឆ្នាំវោកសង្ឃឹមថាជួយខមមិនពាក្យសាធុសាធុដើម្បីទទួលបាននៅលាភសក្ការៈនេះផងដែរហើយចំពោះឆ្នាំអំណាចទី4ដែលជាឆ្នាំចុងក្រោយនោះគឺពុកម៉ែបងប្អូនប្រកាសជាចង់ដឹងហើយបាទគឺឆ្នាំទី4នោះគឺជាឆ្នាំចបាទ
អំណាចឆ្នាំចអ្នកដែលកើតក្នុងឆ្នាំចមានភាពហត់នឿយបន្តិចទោះមិនជាផ្លូវកាយក៏ផ្លូវចិត្តដែរហេតុដូច្នេះគេមិនដែលមានសង្ឃឹមក្នុងខ្លួនសូម្បីតែ 1% ទេថាគេនឹងអាចក្លាយជាអ្នកមានឬក៏សេដ្ឋីប៉ុន្តែដោយសារតែសេចក្តីព្យាយាមរបស់គេនោះហើយទើបវត្ថុស័ក្តិសិទ្ធិនិងទេវតាដែលតាមថែរក្សាដួងចិត្តារបស់គេមិនអង្អែងជូនពរដល់គេគ្រប់ពេលវេលាឲ្យបានសម្រេចនៅបំណងប្រាថ្នារបស់គេក្នុងពេលឆាប់ហេតុដូច្នេះហើយគេប្រកាសជាខ្លាយជាឆ្នាំទី1ក្នុងចំណោមឆ្នាំទាំង4អំណាចទាំង4ដែលនឹងត្រូវបានលៀបសំណាងធំនៅកំឡុង4ឆ្នាំក្រោយនឹងបន្តទៅមុខសឹងតែអស់មួយជីវិតប្រសិនបើអ្នកខ្លាយជាប្តីឬក៏ជាប្រពន្ធរបស់ឆ្នាំណាមួយក៏ដោយឆ្នាំនោះនឹងមានសំណាងតាមអ្នកដែលជាប់ជាមិនខានបាទអញ្ចឹងនេះគឺជាបាទឆ្នាំទាំង4ឬក៏អំណាចទាំង4ដែលមានសំណាងជាងគេនៅក្នុងបាទឆ្នាំទាំង12នោះគឺត្រូវបានបញ្ចប់សង្ឃឹមថាពុកម៉ែបងប្អូនប្រកបជាពេញចិត្តហើយជួយខមមិនពាក្យសាធុនិងជួយចុចប៊ូតុង Like ដើម្បីទទួលបាននៅលៀបសការៈទាំងនេះផងដែរបាទពីខ្ញុំដុនបូស្កូសូមអរគុណនិងសូមជម្រាបយើងនឹងជួបគ្នានៅអត្តបទបាទដែលតាក់ទងជាមួយនឹងក្បួនហុងស៊ុយតាក់ទងជាមួយនឹងការទស្សន៍ទាយក៏ដូចជាហោរាសាស្ត្រប្រចាំថ្ងៃផងដែរបាទសូមអរគុណ